និងជាជនជាតិទីក្រុំសូមបន្ទោតតួជ្រាបព័ត៌មានបច្ចេកវិទ្យាអន្តរជាតិថ្មីមួយទៀតដែលក្រុមហ៊ុន Google បានលុកចោរកម្មវិធីទូរស័ព្ទដ៏ពេញនិយមជាច្រើនចេញពីកម្មវិធី Play Store ព្រោះបានបងកប់មេរោគក្នុងលួចទិន្នន័យ Facebook password ក្រុមហ៊ុន Google បានលុបកម្មវិធីទូរស័ព្ទចំនួន9ចេញពី Play Store បន្ទាប់ពី Dr. Web បានរកឃើញថាអេបទាំងនោះបានបង្កប់នូវមេរោគដែលមានសមត្ថភាពអាចលួចយកព័ត៌មាន login ចូលក្នុងគណនី Facebook របស់អ្នកប្រើប្រាស់បានយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Engaged នៅថ្ងៃទី5ខែកក្កដាឆ្នាំ2021បានដឹងថាមេរោគទាំងនោះត្រូវបានបង្កប់ជាមួយនឹងអេបដែលភាកចរើនប្រើប្រាស់ឈ្មោះថា Horoscopd និង Rubbish Cleaner ដោយមានការទៀងយករហូតដល់ទៅ5.8លៀនដងលើ Play Store Meroc ឬ code JavaScript ដែលបានបង្កប់នៅក្នុង app ទាំងនោះវាបានដំណើរការនៅពេលដែលអ្នកប្រើប្រាស់ sign in ចូល Facebook និងបានបញ្ជូនប៉ដាមីនដែលទទួលបានទៅកាន់ទីកន្លែងមួយដែលអ្នកបង្កើតវាបានកំណត់ក្រុមហ៊ុន Google បានបញ្ជាក់ថាខ្លួនបានលុបចោល app ទាំងនោះនិងបានបិទកំណែ developer ខណៈដែលអ្នកខ្លមឺបានលើកឡើងថា Google គួរតែមានវិធានការតឹងរឹងជាងនេះព្រោះបើមិនដូច្នោះទេវានឹងអាចកើតមានករណីបែបនេះទៀត